ជាការប៉ុណ្ណាដែលការពីពេលថ្មីៗនេះតារាស្រីល្បីឈ្មោះអ្នកស្រីសុងកុរុបនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំមកលើកយកអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាច្រណែនណាស់ទៅដល់វៀតណាមលើកនេះកងចាន់ស្រីមុំដើរទិញទំនិញថ្លៃៗយ៉ាងស៊ីវិល័យតែម្ដង ជាការប៉ុណ្ណាដែលការពីពេលថ្មីៗនេះតារាស្រីល្បីឈ្មោះអ្នកនាងកុងចាន់ស្រីមុំនិងក្រុមគ្រួសារបាននាំគ្នាទៅដើរលេងកម្សាន្តដល់ប្រទេសវៀតណាមក្រោយជាប់កូវីដពីឆ្នាំមិនបានដើរលេងក្រៅប្រទេសសោះមើលទៅពិតជាសប្បាយខ្លាំងនិងស្រស់ស្អាតកប់តែម្ដងយ៉ាងណាមិញក្រោយទៅដល់ទឹកដីប្រទេសវៀតណាមភ្លាមកុងចាន់ស្រីមុំដើរទិញទំនិញប្រេនប្រេនយ៉ាងច្រើន ស៊ីវិល័យតែម្ដងធ្វើឲ្យអ្នកគ្រប់គ្រងឃើញហើយចំណានខ្លាំងដល់ក្នុងនោះអ្នកនាងក៏បានជាប់សារមួយឃ្លាថាខានបែបនេះយូរហើយទិញអនឡាញទឹកបង្ហើយថ្ងៃចុងក្រោយឲ្យធ្ងន់ដៃទៅផ្ទះវិញក្តីសុខក្រោយធ្វើការហត់សម្រាប់អត្ថបទប្រមានអ្នកតកតងទៅនឹងអ្នកនាងកុងចាន់ស្រីមុំក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា